vậy toàn người giờ có muốn hôm nay một mệt mà nhưng mà mày phải thèm thèm bị trường mà đi tiết cay ấy cho mình có vua ra ខ្ញុំចូលរួមកម្មវិធីរបស់អមរិតក្នុងការលើកទឹកចិត្តនៅរង្វាន់ជូនសិស្សលំដាប់បន្ទុកខ្ពស់អ្នកដែលជាកូនកូនករណីក្មេងឆ្លាត ចុះអូនឯងនៅក្នុងចំណោម50នាក់ហ្នឹងដែរមែន បាទបង ខ្ញុំគឺពិតជាសម័យរៀនមែនតើខាងអំឡុងក៏បាននាំសន្តិអេមកដើម្បីផ្ដល់នៅបានសិក្សាគឺជាប្រាក់លើកចិត្តមួយចំនួនដែលខ្ញុំគិតថាវាល្អសម្រាប់សន្តិអេដើម្បីជាទៅឲ្យយើងសមាជិកនឹងរីករាយដែលយើងអាចការខំប្រឹងរបស់យើងទទួលបានសមិទ្ធផលនិងជាការលើកទឹកចិត្តដល់បងប្អូនចំនួនក្រោយដែលគាត់នឹងខំប្រឹងប្រែងសិក្សារៀនសូត្រដើម្បីគាត់អាចបានប្រាក់រង្វាន់ដូចបាននេះដែរ ទី12ឆ្នាំចុងក្រោយអីអញ្ចឹងយើងអាចនឹងអត់មានឱកាសក្នុងការជួបគ្នាទៀតទេអញ្ចឹងព្យាយាមទៅសាលាបានរាល់ថ្ងៃជួបជាមួយលោកគ្រូទទួលបានចំណេះដឹងថ្មីហើយដល់ផ្ទះវិញព្យាយាមរំលឹកមេរៀនឡើងវិញហើយក៏ដូចជាធ្វើលំហាត់ឲ្យបាននិយាយទៅគឺបង្កើតទម្លាប់រៀនឲ្យបានរៀងរាល់ថ្ងៃ ស្ដីអ្នកគ្នាខ្ញុំវិវិតហើយខ្ញុំសប្បាយចិត្តខ្លាំងមែនទែនមកដែលបានខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអមរិតគាត់អញ្ជើញខ្ញុំចូលរួមនៅក្នុងកម្មវិធីមួយដើម្បីផ្ដល់រង្វាន់លើកទឹកចិត្តជូនសិស្សានុសិស្សឆ្នើមសិស្សនិទេស A លំដាប់បន្ទុកខ្ពស់ជាងគេនៅរាជធានីភ្នំពេញហើយនឹងសិស្សានុសិស្សដែលជាកូនរបស់អតិថិជនគណនេយ្យក្មេងឆ្លាតសម្រាប់អ្នកដែលអត់តបានស្គាល់ទេគណនេយ្យក្មេងឆ្លាតហ្នឹងគឺជាគណនេយ្យសន្សំដែលអាចឲ្យយើងហ្នឹងសន្សំសម្រាប់ការបង់ថ្លៃសិក្សាឲ្យកូនឬមួយក៏បងប្អូនរបស់យើងណាដែលយើងអាចចាប់ផ្ដើមសន្សំមួយថ្ងៃតែ1500ក្នុងមួយថ្ងៃឬមួយក៏មួយខែ$10ក៏បានដែរហើយពេលដែលយើងមានគណនេយ្យក្មេងឆ្លាតហ្នឹងយើងទទួលបានការធានារ៉ាប់រងរហូតដល់$4000សម្រាប់គ្រួសាររបស់យើងហើយយើងក៏អាចសន្សំតាមអមរិត Mobile ក៏បានងាយស្រួលខ្លាំងមែនទែនមកហើយជាពិសេសពេលកូនលោកអ្នកទទួលបាននិទេសល្អគឺគាត់ទទួលបានរង្វាន់លើកទឹកចិត្តដោយបងប្អូនដែលចូលរួមនៅក្នុងកម្មវិធីថ្ងៃហ្នឹងអញ្ចឹងហើយកម្មវិធីថ្ងៃហ្នឹងគឺមានអ្នកចូលរួមច្រើនខ្លាំងមែនទែនដែលមានការចូលរួមពីអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមបណ្ឌិតសភាចារហងជួនណារងឧបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាហើយក៏មានការចែករំលែកពីដំបូន្មានល្អពិសេសពីវាគ្មិនយើងផ្សេងហើយខ្ញុំគិតថាកម្មវិធីបែបហ្នឹងគឺវាមានសារៈសំខាន់ខ្លាំងមែនទែនមកជាពិសេសគឺជាគំរូដ៏ល្អមួយសម្រាប់បងប្អូនជំនាន់ក្រោយឲ្យពួកគាត់បានឃើញពួកសិស្សច្បងដែលគាត់ទទួលបានរង្វាន់លើកទឹកចិត្តពួកគាត់ខិតខំហើយគាត់ទទួលបានលទ្ធផលដែលពួកគាត់ចង់បានមែនធ្វើឲ្យពួកគាត់នឹងមានអារម្មណ៍ថាគាត់មានក្តីសម័យចង់ធ្វើដូចពួកគាត់ដែរអញ្ចឹងខ្ញុំពិតជាចង់ឃើញកម្មវិធីហ្នឹងនៅតែបន្តរហូតរាល់ឆ្នាំតទៅមុខទៀតដើម្បីលើកស្ទួយធនធានមនុស្សនៅក្នុងប្រទេសកម្ពុជាយើងហើយខ្ញុំសង្ឃឹមថាបើមានបងប្អូនដែលនឹងត្រូវប្រឡងឆ្នាំទី12ឆ្នាំហ្នឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងទទួលបាននីតិល្អហើយបានឱកាសចូលរួមនៅក្នុងកម្មវិធីហ្នឹងនៅឆ្នាំក្រោយហើយជួបខ្ញុំទាំងអស់គ្នាខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយហើយសម្រាប់ព័ត៌មានបន្ថែមអីផ្សេងៗអ្នកគ្នាអាចតាក់ទងទៅកាន់ page របស់អមរិត Facebook page បានឬមួយក៏លេខទូរស័ព្ទដែលខ្ញុំដាក់នៅក្នុងវីដេអូមួយនេះឬមួយក៏អាចអញ្ជើញទៅសាខាអមរិតណាមួយដែលនៅជិតផ្ទះអ្នកនរគ្នាខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមតែជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ